ស្រាប់តែមហាក្រមួយនោះគាត់ដើរមកដើរមកដល់ទៅអ្នកគាត់បញ្ជីគេថាណែណាឯងនឹងក្រជាងគេមកភូមិណាឯងដឹងទេប្រហែលពីជាតិមុនមកមិនដែលបានធ្វើបុណ្យធ្វើទានទេបានជាតិនឹងក្រជាងគេណាឯងគួរតែយកលោកធ្វើបុណ្យគេមួយអង្គទៅកុំឲ្យជាតិក្រោយវាក្រអញ្ចឹងទៀតហើយនេះភ្ញាក់ខ្លួនព្រឺតអើមែនជាតិនឹងខ្ញុំគេទាំងពីរអ្នកប្តីប្រពន្ធមុខតែមិនបានធ្វើបុណ្យពីមុនមកហើយហើយចាំបើប្រហែសជាតិនឹងទៀតអត់បានធ្វើទៀតជាតិក្រោយមិនក្រលើសនឹងទៅទៀតអូអត់កើតទេត្រូវតែធ្វើចោះចោះឈ្មោះខ្ញុំយកលោកមួយអង្គដែរចោះផ្លែតទៅដល់ផ្ទះប្រាប់ប្រពន្ធឯងអើយអញឲ្យគេចោះឈ្មោះហើយនេះយកលោកមួយអង្គធ្វើបុណ្យប្រពន្ធថាអើឯងអើយត្រូវណាស់ខ្ញុំគិតអញ្ចឹងដែរយើងរាល់ថ្ងៃទាំងពីរអ្នកប្តីប្រពន្ធនឹងក្រដាច់គេមកភូមិនឹងដឹងហើយថាមកពីជាតិមុនមុនមកយើងមិនដែលបានធ្វើបុណ្យទានហើយបើយើងក្រប៉ុណ្ណឹងហើយមិនបានធ្វើបុណ្យតទៅទៀតជាតិក្រោយវាអត់មានផ្លូវទេមានតែក្រលើសនឹងទៀតហើយចឹងមានតែខ្ញុំគេមកអាយុចឹងទៀតក៏អីបើអញ្ចឹងតោះខ្ញុំក៏ត្រេកអរដែរបានធ្វើបុណ្យណាប៉ុន្តែយើងបានលុយឯណាធ្វើបានកឯណាធ្វើនេះអាបើចឹងតោះទៅស៊ីឈ្នួលគេទៅទាំងពីរអ្នកប្តីប្រពន្ធសេដ្ឋីទទួលធ្វើចង្ហាន់លោក100 200អង្គគេត្រូវការកម្មករអាប្តីបុកអង្គពុះអស់រែកទឹកអាប្រពន្ធនេះអមអង្គញោមឲ្យអមអង្គស្ទៃបុកអមស្ទៃបុកធ្វើការថ្ងៃនេះធ្វើដោយកម្លាំងពេញចិត្តវាសបាយណាស់ដល់ឲ្យសបាយពេកចឹងទៅស្រាប់តែអត់ខ្លាចហត់សេដ្ឋីកេះប្តីប្រពន្ធមើលឯងឯងមើលអ្នកពីរអ្នកហ្នឹងធ្វើការថ្ងៃហ្នឹងអីក៏ធ្វើក៏ប្រឹងប្រឹងម្លេះដល់តែល្ងាចហៅមកសួរថាម៉េចក៏ណែឯងខំម្លេះថាលោកអើយបានជាខ្ញុំខំនឹងខ្ញុំទទួលលោកឆាន់មួយអង្គគេដែរហើយខ្ញុំនឹងវាត្រេកអរថាមួយជាតិនឹងបានធ្វើបុណ្យម្ដងហ្នឹងសេដ្ឋីលឺអញ្ចឹងគាត់ជ្រះថ្លាគាត់ឲ្យថ្លៃពីរចំណែកអានេះថ្លៃឈ្នួលណាហើយអានេះថ្លៃខ្ញុំជ្រះថ្លាហើយខាងប្រពន្ធឯនោះទៅសួរប្រពន្ធដូចគ្នានឹងដែរគេប្រាប់អញ្ចឹងទៅក៏ឲ្យពីរចំណែកដែរអានេះថ្លៃឈ្នួលអានេះថ្លៃខ្ញុំជ្រះថ្លាឲ្យមានរបស់របរអីសម្រាប់ដាំស្លមកដល់ផ្ទះយប់នឹងពីរអ្នកប្តីប្រពន្ធវិចថ្នាក់មកតែហ្មងញោមបានកក៏បានបន្លែស្លអីក៏បានในប្រដាប់ស្លខ្លះហ្នឹងបានសពិអីចឹងមកយប់នឹងដេកសឹងឲ្យមិនលក់មិនតឹងឲ្យតែភ្លឺអាងបានធ្វើទៀនម្ដងស្រាប់តែវាភ្លឺឡើងទៅដាស់ប្តីឯងព្រឹកអើយព្រឹកអើយទៅរកបេះបន្លែមកអាប្តីចេញទៅដើរបេះបន្លែដូចយើងចឹងទៅខាងក្រោយភូមិចឹងមាត់ទលេមាត់ស្ទឹងចឹងទៅដើរបេះទៅវាសប្បាយចិត្តបានធ្វើបុណ្យម្ដងច្រៀងឲ្យទាំងព្រឹកនឹងត្មងបេះបដៅច្រៀងបដៅបេះផលិតបេះតកួនបេះជើងបកងតគៀតច្រាច់អីចឹងណាញោមណាបេះច្រៀងបេះច្រៀងស្រាប់តែអ្នកនេសាទគេឆ្ងល់គេថាយីចុះគាត់ក្នុងថ្ងៃហ្នឹងក៏សប្បាយចិត្តអីក៏ប្លែកម្លេះក៏សួរថាណែណែឯងធ្វើអីហ្នឹងក៏សប្បាយម្លេះថាខ្ញុំធ្វើចង្ហាន់លោកដើរបេះបន្លែនេះយកទៅប្រគេនលោកឆាន់ឥឡូវហើយខ្ញុំសប្បាយត្រេកអរហ្នឹងអ្នកនេសាទថាងាប់ហើយមិនដែលលោកឯណាមកឆាន់សឡណាឯងសុទ្ធតែបន្លែសុទ្ធចឹងទេម៉ណែឲ្យមកនេះដោតត្រីឲ្យខ្ញុំបន្តិចអង្គុយដោតឲ្យគេអានេះតម្រូវថ្លៃប៉ុណ្ណេះអានេះតម្រូវថ្លៃប៉ុណ្ណេះជាប់ទៅគ្រប់ទៅគេថាអាចប់ហើយណែឯងទៅយកត្រីណាខ្ញុំកប់ទុកឲ្យណែឯង4នឹងភ្នោខ្សាច់ញោមឲ្យមកយកត្រីនឹងទៅបានហ្មងត្រីក៏បានបន្លែក៏បាន។